លោកនរអស់គ្នាបងដែរកាលពីថ្ងៃមិញគឺខ្ញុំបានបង្ហាញមួយទាក់ទងនឹងការកំណត់ permission បាទបន្ទុកក្នុងការបំពេញមិនអោយបាទលឹះបន្ទុកអតពរមារឥឡូវនៅក្នុងពេលនេះខ្ញុំនឹងបង្ហាញអំពីរបៀបកំណត់បាទខ្ទួងទស្សភិយខាងក្រៅនេះគឺមិនអោយលឹះបាទមិនអោយលឹះចំនួនខ្ទួង អូតោះនៅពេលខ្លះគាត់ប៉ៃ4.75ហើយខាងក្រោមនេះប pintu បាន4គាត់ដកដៃទៅ4.754អញ្ចឹងទៅ។ដាក់អញ្ចឹងការបង្ការបែបនេះគឺយើងអាចកំណត់បានដែលយើងហៅថាកំណត់តិចលែងមានថាកំណត់ប្រវែងទូអស។ហើយការកំណត់ប្រវែងទូអសនេះលោកគ្រូអ្នកគ្រូយកពាក្យទូអសឲ្យនឹងលេខដូចគ្នាទេ។អញ្ចឹងឥឡូវយើងស្វែងយល់អំពីលែងនៅក្នុងគឡានេះមួយ4.25នេះ។ អញ្ចឹងប្រវែងគឺអុមថា4មានន័យថាស្មើ1មួយតួអក្សរ1 character ចុចនេះគឺថាមួយតួអក្សរមួយ character 2នេះគឺថាមួយតួអក្សរឬមួយ character 5នេះគឺថាមួយតួអក្សរឬមួយ character អញ្ចឹងបន្ទប់របស់យើងគឺខាងក្រោយក្បៀសឲ្យត្រឹមតែ2ខ្ទួងហើយបុកមុនទូកបុកទូសភីនេះមួយខ្ទួង3បុកចំណុចទូសភីនឹងមួយទៀតចំណុចមួយទៀត4ខ្ទួង អញ្ចឹងមាននេះតាររបបបន្ទូរបស់យើងគឺមានប្រវែងតួអក្សរចន្លោះពី0ទៅដល់4មិនអោយលឺពី4ទេអញ្ចឹងដើម្បីកំណត់បានលោកគ្រូអ្នកគ្រូទាំងអស់គ្នាអាចធ្វើការសម្លេចកាលាដែលលោកគ្រូអ្នកគ្រូចង់កំណត់ permission ហ្នឹងមកបន្ទាប់មកលោកគ្រូអ្នកគ្រូអាចចូលនៅក្នុង data បាទចូលក្នុង data បាទជ្រើសយកពាក្យ data validation បាទបន្ទាប់មកនៅក្នុង setting លោកគ្រូអ្នកគ្រូជ្រើសយកថា tick blank នេះបាទ custom នេះសម្រាប់សរសេរឧបមុនតែយើងអត់សរសេរទេយក tick blank អញ្ចឹង tick blank កន្លែងនេះគឺយើងដូចខ្ញុំបានជម្រាបជូននឹង ignore blank នេះមានន័យថាបាទកាលណាយើងធីកអញ្ចឹងមានន័យថាអនុញ្ញាតឲ្យគេចំហតិន្ន័យបាទអញ្ចឹងខ្ញុំដោះចោលមកន័យថាអត់ឲ្យចំហទេអញ្ចឹងកន្លែងលក្ខខណ្ឌគឺខ្ញុំយកពាក្យថា between បាទ between មានន័យថាចន្លោះប្រហែលតួអក្សរដើម្បីអនុញ្ញាតឲ្យអ្នកបញ្ចូលបញ្ចូលឬក៏យើងយកពាក្យថា list then បាទ list then all equal to ក៏បានតែមានន័យថាតូចជាងឬស្មើបើយកហ្នឹងមានន័យថាតូចជាងឬស្មើ4យកបានដូចគ្នាបើយក between មានន័យថាលើយ៉ាងដាក់0ក្រោមដាក់4មានន័យថាមិនអោយលើ4 character ទេ ឬ <cin> ក <and true> ៏យើងអាចយក listen and all equal to មានន័យថាវាចេញតែ1ទេ maximum គឺ4អតពរមាគឺ4ខ្ទួងអញ្ចឹងយក1ណាក៏គ្រប់បានបាទបើ between មានចន្លោះប៉ុន្តែបើ listen and all equal to មានន័យថាវាដាក់ចំណុចអតពរមាឲ្យគឺមិនឲ្យលឺ4ខ្ទួងទេប្រហែលទូអសអញ្ចឹងយើងចុច okay បណ្ណឹងគឺបានហើយហើយបើអ្នកអស់គេចង់ ខែ persen បង្ហាញ error ថាម៉េចក៏ទៅសេកន្លែងហ្នឹងមកឲ្យខ្ញុំធ្លាប់ប្រាប់តែដាក់ថាខ្ញុំមកខ្ញុំដាក់ថាបញ្ចូលខុសហើយយើងចុចអញ្ចឹងយើងចុចអូខេមកអញ្ចឹងឥឡូវឧទាហរណ៍4.50ចាំឥឡូវខ្ញុំដាក់4ចុចបាទលឺមកខ្ទួងណានេះអញ្ចឹង41.1ទៀត251ទៀត361ទៀត471ទៀត បាទលឺមួយខ្ទង់អញ្ចឹងតែអ៊ីនទើទៅវាអត់ចូលវាចេញមានសេចក្ដីថាបើចូលខុសហើយបាទអញ្ចឹងមើលសិនដល់យើងចូល4.5បើយើងផ្ចารณาទៅ41.1ទៀត5ទៀតមាន3អញ្ចឹងក្រោន4អូខេតែវាលូត0ក្នុងទូរស័ព្ទស្ពីអស់បាទនេះគឺជារបៀបកំណត់តិចឡេងមួយទៀតតើតងនឹងការបញ្ចូលលឺដប់គឺយើង យើងក៏អាចកំណត់ម្ដង២ក្នុងតែមួយអញ្ចឹងយើងអាចប្រើវិធីមួយទៀតយើងដាក់ប្រើ data